រថយន្តគៀខេហ្វៃសេរីឆ្នាំ 2024តម្លៃជាង 25,000 ដុល្លារត្រៀមប្រជែងជាមួយនឹងរថយន្ត Sonata របស់ក្រុមហ៊ុន Hyundai ទើបតែបាន 3 ខែតែប៉ុណ្ណោះបន្ទាប់ពីក្រុមហ៊ុន Hyundai បានប្រកាសរថយន្ត Sedan Sonata សេរីឆ្នាំ 2024 មកនោះក្រុមហ៊ុនរថយន្តគូប្រជែងរបស់កូរ៉េដូចគ្នាគឺ Kia បានប្រកាសចេញរថយន្ត Sedan សេរីថ្មីដូចគ្នាគឺ Kia K5 2024 ដែលមានតម្លៃចាប់ពីជាង 25,000 ដុល្លារឡើងទៅខុសៗគ្នាទៅតាម Option នីមួយៗ សម្រាប់រថយន្តដែលមាន model LHS គឺមានតម្លៃ 25,390 ដុល្លារ model EX តម្លៃ 29,290 ដុល្លារ model GT Line គឺ 26,890 ដុល្លារ រីឯ model GT Line AWD គឺមានតម្លៃ 28,490 ដុល្លារ សម្រាប់ model ចុងក្រោយគឺ GT មានតម្លៃ 31,790 ដុល្លារ រថយន្តនេះគឺប្រើម៉ាស៊ីនទឹកបូម 1.6 លីត្រ ស៊ីឡាំង 4 ផលិតបានកម្លាំង 180 សេះ និងកម្លាំងរមួល 264 ន្យូតនម៉ែត្រ ដំណើរការជាមួយនឹងប្រអប់លេខអូតូ 8 វគ្គរត់ពងមុខ តែយ៉ាងណាមិញសម្រាប់ option ខ្ពស់ជាងគេគឺ Kia K5 GT ប្រើម៉ាស៊ីនទឹកបូចំនុះ 2.5 លីត្រ ផលិតបានកម្លាំង 290 សេះ និងកម្លាំងរមួល 421 ន្យូតនម៉ែត្រ ដំណើរការជាមួយនឹងប្រអប់ blade jaw clutch 8 វគ្គផងដែរ